ពួកគាត់នេះស្វាគមន៍សាជាថ្មីមកកាន់វីដេអូថ្មីអូខេអ្នកនរគ្នាចឹងថ្ងៃនេះដែរយើងនឹងមកធ្វើវីដេអូពី FC Mobile ជាបន្តទៀតហើយថ្ងៃនេះគេបានតម្លាក់ event UFI Champion League ប្រដែងមកប្រមាណធ្វើវាទេថ្ងៃនេះខ្ញុំនឹងមកបរៀនអ្នកនរគ្នាពី ពីសាជាង5 mobile 5 mobile យើងមានតែ experience point ទៅកាប់ដែកឡាកក្នុងទូតែក្នុងនេះអត់ទូទេអ្នកនរគ្នាចឹងមកឲ្យអ្នកនរគ្នាឆ្ងល់យើងចូលមកក្នុងក្លឹបរបស់យើងមកបន្តមកយើងអាចចូលនៅក្នុងម៉ាឈីមក៏បានយើងអាចធ្វើការចូលនៅក្នុងプレイヤーក៏បានចឹងអ្នកនរគ្នានេះគឺជាプレイヤーដែលអ្នកនរគ្នាអាចធ្វើការអាប់ដេតធ្វើការ level up ក៏បានចឹងឧទាហរណ៍ថាខ្ញុំនឹងធ្វើការ level up ក្លាកក Ronaldinho chẳng những thứ ca từ lịch quạt trước bịa training máu chẳng này đó nên trong này mà bài phủ muối những thứ ca training quạt máu và máu dương miên ở là bây giờ này cứ son pram miên này ha quạt áp bám pram là bây giờ thay tiền chừng thứ ca từ lịch cái là co máu này đó nên những từ lịch ở group experience point máu nó bây giờ những thứ ca training quạt group hay cứ ទៅពេលដែលលេវែលប្រាំឬប្រាំគឺយើងអាចធ្វើការត្រេនីងបានទេបើជាក់ស្ដែងការត្រេនីងនៅក្នុងនេះគឺយើងអត់ប្រើអេក្សពីរៀនផាន់អីដូចនៅក្នុងអ៊ីហ្វូតបលទេគឺយើងប្រើជាプレイヤーតែម្ដងយកプレイヤーមកដាក់អេក្សពីរៀនលើプレイヤーចឹងនៅពេលដែលយើងអាប់លេវែលត្រេនីងគាត់គឺគាត់ឡើងឈូតធីងឡើងផាសស៊ីងឡើងភីសិកលអីតាមនឹងដែរចឹងអ្វីមិញខ្ញុំអ្វីមិញយើងមិនតាន់អាខ្ញុំបែកទៅរ៉ូណាល់ដូ 8 6 ចឹងយើងធ្វើការត្រេនគាត់ត្រេននេះគឺខ្ញុំគិតថាវាអត់ប៉ះជាមួយនឹងរ៉េតធីងプレイヤーទេយើងឃើញហ្នឹងឥឡូវ8ជាស្រីអ្នកនរនេះយើងដល់នេះមកយ៉ាងយើងធ្វើការត្រេនគាត់ទៅគាត់ 8 6 គឺនៅតែ 8 6 ដែរទេអ្នកនរគ្នាតោះថា ตัวตรงนั้นอบิลิตี้របស់គាត់ដូចជា defending, dribbling, pass, shoot ឯហ្នឹងគឺវាប្រែប្រួលឡើងតាមហ្នឹងប៉ុន្តែធ្វើយ៉ាងម៉េចដើម្បីឲ្យគាត់ឡើង rating អូខេដើម្បីឡើង rating គឺអ្នកនរគ្នាធ្វើការ ranking up គាត់ឡើងមកលើអ្នកនរគ្នាគឺយើងមានពាក្យ rank up ដល់ពេលចុច rank up នៅត្រង់នេះគឺយើងអត់មានកន្លែងកសម្រាប់ធ្វើគាត់ rank up ទេអញ្ចឹងធ្វើម៉េចដើម្បី rank up កន្លែងក โอเคខ្ញុំនៅក្នុងនេះខ្ញុំមានឧទាហរណ៍ស្រួលស្រួលដើម្បីរែងអាប់ក្លាកក្នុងក្នុងនេះយើងពិបាកមែនតើនិយាយបកវិញតិចណាគឺរឿងពិបាកដោយសារគេតម្រូវឲ្យក្លាកដូចគ្នាទៅមកធ្វើការរែងអាប់បានអូខេអញ្ចឹងនៅក្នុងនេះខ្ញុំមានក្លាកពីរអ្នកដូចគ្នាគឺក្លាកម្នាក់នេះគឺក្លាកពីកាត់ពីកាត់នឹងនេះគឺជាសាយបំរើខ្លាំងអញ្ចឹងខ្ញុំធ្វើការអាប់ដេតគាត់ឲ្យពេញសិនពេញ level ដើម្បីឲ្យគាត់ធ្វើការរែងអាប់បាន ហើយយើងអាប់ដេតគាត់ទៅគាត់ត្រឹមដល់3ទេបន្តមកគឺយើងអាចអាប់អីទៀតបានទេគឺគេទីមទីរ៉េងអាប់អញ្ចឹងយើងធ្វើការរ៉េងអាប់គាត់តែម្ដងនេះធ្វើការរ៉េងអាប់គាត់ទៅយើងចុចលើពាក្យយើងចុចលើ คือជាក្លាកក៏គាត់ដដែលហ្នឹងគឺយកមកធ្វើការរែងអាប់គាត់អញ្ចឹងចំពោះក្លាកក៏ធម្មតាធម្មតាគឺងាយស្រួលឯណោះនេះគឺយ៉ាងរកទិញបានឯក្លាកក៏ដូចជាលក្ខចឹងទិញថ្លៃតែអញ្ចឹងយើងចុចមកអញ្ចឹងមកគឺគាត់អាចធ្វើការរែងអាប់បានប្រូក្រេស 50 អញ្ចឹងយើងចុចរែងអាប់មកឯណោះនេះអញ្ចឹងនៅពេលដែលរែងគីងរែងអាប់លេវែល គឺអ្នកនរគ្នាឃើញអញ្ចឹងគឺគាត់ឡើងអូវរ៉េតធីងគាត់ឡើងដល់6គឺដូចជាត្រេនីងខេបបានដប់ក៏ដូចជាស្គីលពួយបាន1គឺល្អមែនហើយស្គីលពួយគឺអ្នកនរគ្នាអាចយកមកត្រេននៅលើគាត់អាចឲ្យគាត់បន្ថែមលើអ្វីដែលអ្នកនរគ្នាចង់បានណាដូចជាជ្រីបលីងឬក៏ផាសស៊ីងឬក៏បាឡេនអីចឹងទៅយើងដាក់ផាសស៊ីងអីចឹងទៅយើងត្រូវទៅគាត់ត្រេនដូចនៅក្នុង อีฟุตบอลអញ្ចឹងអញ្ចឹងនៅពេលដែលគាត់แรงคิงอัพគឺយើងត្រូវការเทรนគាត់ទេណាយើងเทรนគាត់ដើម្បីឲ្យគាត់ទទួលបាននៅលេវែលបន្តទៀតក៏ដូចជាទទួលបាននៅការ ability របស់គាត់បន្ថែមទៀត
chẳng những ai thức ca ở rank up quạt bàn phạm đông này rõ nhé, nhưng anh mới tìm đi bàn này rõ nên cứ nè cái này đang khi up level lắm nhằm nhóm cất hoài thì anh bàn phạm đông này dừng khờ nhé này rõ nên khi nhập bò bị tòn ấy cứ mì mùi ấy cho mình thay dừng rank khi nhập bàn phạm đông nói này rõ nên chẳng ở trong video này cứ mình phần đang cất tông cả training cả là câu hay cái đối chiếc rank up lăng rating chẳng là trong này rating cái mình làm lại chứ là trong e-football mobile hay ya cứ dừng khơi ha bị quả mình đen chẳng video cao nhưng đang bị yol nợ Ivan bị phải sắp bên liệt cái đôi chia bị yol bị việc tình là có bị mặc khịt ok chẳng chụp này video mình tạo bye bye.